បាទអឺមកសានីចែនសានីចែនសុទ្ធទៅហើយអូយបាទបុកបុកដៃទៅឌីណាបាទបុកដៃទៅឌីណាបាញ់មិញក៏ផ្ដល់បាល់ penalty ហ្នឹងណាបាទលេងហិញលេងហិញផងសវ័នហុកឲ្យបាទទៅហើយចូលអុកសុវណ្ណទាត់បាល់បញ្ចូលទីបាទអុកសុវណ្ណទាត់បាល់បញ្ចូលទីដោយបាល់ penalty ដោយដោយក្លាកសែនបយសែនដែលជាអតីតខ្សែខ្ញុំចាំតលីនចាំមកចៅទៅឲ្យសុខសប្បាយហើយទៀតសុំឲ្យចាំទៅទៅឲ្យពីសិនកាកដាសុខខ្លួនឯងសិនកាកដាចូលល្អមែនតើបាទសិនកាកដាក្លាខមកពីតាខ្មៅខេត្តកដាលបាទខ្សែរបស់ admin ខ្លាំងអញ្ចឹងបាទមកពីតាខ្មៅដូចគ្នាបាទជឿថាសិនកកដាធ្វើបានបាទតែយិន7 1ទឹកមកសិតឆ្កឹះចូលខាងក្នុងបាទទៅទៀតចៃទៅទៀតបាទចុចឡើង33ឲ្យតែកជឿល្អមែនតើ3គ្រាប់ទៅហើយបាទឡើងមកដល់លើកាកដាល្អមែនតើអាសិនកាកដាគាត់ចូលបានមួយគ្រាប់ហើយបញ្ជូនបានមួយគ្រាប់ទៀតសុទ្ធមួយអាស៊ីមួយជំរាបជូនលោកតាអញ្ចឹងគាត់នៅទីគ្នាមានសកម្មភាពច្រើនហើយពិសេសក៏អញ្ចឹងបាទពីខាងស្លាប់ឆ្វេងអើយអូមែនតើអុកសូវ៉ាមួយគ្រាប់ទៀតល្អអស់ចាដល់ពីអុកសូវ៉ាបាទ4ទល់នឹង0មួយដំបបាទ